្ថភាពនឹងបានលើកយកនិទានក្នុងវិជាដករឿងតកតងនឹងរឿងច្រើនណាស់ប៉ុន្តែក្នុងនឹងយកមកខ្លះៗទេរឿងភិក្ខុម្អងលោកជួចចិត្តខឹងច្រើនយ៉ាងបួសនោះមិនប្រកាសថាលះបង់កំហឹងអីបានគ្រប់គ្នាណាជួចចិត្តអន់ចិត្តទូចចិត្តជេរអីបន្ទុះសរាយចឹងទៅហើយភិក្ខុទាំងឡាយក៏ពូលទោសព្រះអង្គក៏សួរនាំទៅបានហៅភិក្ខុនឹងមកហើយព្រះអង្គទៅភិក្ខុអង្គនឹងមិនមែនឆាវឆាវជួយចិត្តមកម៉ាំងតាជាតិនឹងទេពីអតីតជាតិនោះក៏មកម៉ាំងដែរលើកាលពីភិក្ខុនឹងកើតជារាជបុត្រឈ្មោះព្រហ្មទត្តកុមារអាងតែខ្លួនឯងកើតក្នុងតកោស្ដេចនឹងវាយគេវាយឯងមុខម៉ាំងចរិតមិនល្អឪពុកប្របីដាដឹងថាកូននឹងចរិតមិនល្អនឹកថាងត្រូវតាបំបាក់មានអ្នកបើមិនចឹងធ្វើស្ដាច់ថ្ងៃក្រោយម្បាទេនៅក្នុងក្រុងនឹងមានគ្រូបកែបកែប៉ុន្តែអត់ឲ្យនៅឯងឲ្យលុយវិចប្រវិចមកប្រវិចកូនឯងត្រូវទៅរៀនជាមួយគ្រូនៅឯជនបទឆ្ងាយក្រុងតកសិលានោះតកសិលានឹងល្បីឈ្មោះរឿងអ្នកប្រាជ្ញក៏ឲ្យគូនឹងទៅរៀនជាមួយគេជាមួយឯងអញ្ចឹងទៅឯងប៉ុណ្ណាអាងតែខ្លួនឯងកូនស្ដាច់បងលួយឲ្យគ្រូខ្ជិលសិកាពេលមួយលោកគ្រូនាំទៅងូតទឹកនៅនឹងមាត់ស្ទឹងហ្នឹងតាមផ្លូវហ្នឹងលោកយាយគាត់ហាលងោចុះទៅងូតទឹកដាក់មកក្តាប់យាយថាបែរវាឃ្លានហូបមកក្តាប់ទៅយ៉ាងទៅមកក្តាប់មកក្តាប់ទៅមកក្តាប់មកក្តាប់យាយធំបានទេបដោយទៀតវាស៊ីអស់មិនសល់ទេបណ្ដាពិសេសខូចគេមិនបន្ទោសសិស្សទេគេមកស្ដីឲ្យគ្រូលោកយាយមកថាឲ្យគ្រូម៉ាំងម៉ាំងលោកគ្រូឯងបង្រៀនសិស្សឲ្យចេះធ្វើចៅអញ្ចឹងលួចដងោខ្ញុំរហូតអញ្ចឹងមិនអស់ហើយលោកគ្រូនោះនឹកឃើញថាបើមិនណែនាំមិនបដៅសិស្សហ្នឹងខូចហើយបានពីដើមគូកាចដែរចាប់មិនគិតថាកូនស្ដាច់មិនកូនស្ដាច់ទេពីណីវាយ3រំពាត់ឡើងក្ហមខ្នងមានស្នាមក្នុងចិត្តខឹងណាខឹងណាគួយហ៊ានវាយខ្ញុំមកខ្ញុំកូនស្ដាច់ទេចាំមើលពេលខ្ញុំឡើងសោយរាជដឹងគ្នាប៉ុន្តែនៅតាមបង្គាប់ប្របីដាត្រូវរៀនឲ្យចប់ពេលរៀនចប់សពគ្រប់ត្រឡប់ទៅវិញមានសិលសាស្ត្រវិជ្ជាអីគ្រប់គ្រាន់ប្របីដាក៏ឲ្យឡើងសោយរាជទៅខឹងនឹកឃើញមុនគេគឺនឹកឃើញគ្រូវាយខ្លួនឯងហ្នឹងហ្មងទៅសេសបុតអញ្ជើញលោកគ្រូចូលពិធីរាជាភិសេកលោកគ្រូដឹងថាកូនសិស្សនៅឆាវឆាវខឹងច្រើនអត់ទៅអញ្ជើញអញ្ជើញរហូតដល់ពិធីអភិសេកខួបអភិសេកនឹងព្រ
្រះរាជានឹងរៀងវ័យកណ្ដាលទើបគ្រូនឹងគិតថាល្មមដល់ពេលត្រូវទៅហើយទៅជួបធម្មតាត្បិតថាជាគ្រូមែនប៉ុន្តែជារាជត្រូវអោនត្រូវគោរពមិនទាំងហ៊ានមើលមុខព្រះរាជាជាកូនសិស្សនឹងផងគាត់ណាមើលពីណានឹងងើបឡើងងើបខ្វាច់ទៅឃើញមុខគ្រូក្តៅឆេវព្រោះស្នាមខ្នងនៅឡើយអូលោកគ្រូឯងអូគ្រូឯងអត់ដឹងថាមកហ្នឹងមកងាប់ឯងណាចាប់ប្រើអាមាត្រប្រើអីមកចាប់យកទៅបរាជីវិតព្រោះហ៊ានមើងងាយយើងជារាជបុត្រហ៊ានវាយយើងបានគ្រូនឹងប្រាប់ថាឥឡូវជីវិតទូមគុំនៅក្នុងដាប់កណាប់ដៃរបស់ព្រះអង្គចង់ធ្វើអីក៏បានដែរប៉ុន្តែទូមគុំសុំសួរថាព្រះអង្គបានចំណេះចេះដឹងនឹងបានឡើងសោយរាជនឹងដោយសារអីថាដោយសារចំណេះចេះដឹងនឹងឲ្យព្រះអង្គបានរៀនមកពីណាបានរៀនមកពីលោកគ្រូហ្នឹងហើយបើកាលពីហ្នឹងលោកគ្រូមិនហាមិនខាត់មិនណែមិននោមមិនបដៅទេហើយព្រះអង្គទៅលួចគេស្អីផ្សេងទៀតសួរថាព្រះអង្គមានឱកាសបានឡើងសោយរាជដែរអត់ទេបានព្រះជាហ្នឹងមានស្មារតីថាអើវ៉ៃបើកាលនោះលោកគ្រូមិនហាមអញទេអញមិនដឹងទៅលួចស្អីខ្លះទៀតទៅដល់ទៅលួចទៅមានគេមានឈ្មោះមិនល្អហើយមានពេលឱកាសណាបានរៀនសូត្រចំណេះដឹងប្រកាសជាអត់បានឡើងស្រោយរាជហើយបានព្រះរាជានឹងចុះមកពីបលាំងសុំខមាទោសលោកគ្រូហើយអញ្ជើញទាំងគ្រួសារប្រពន្ធរបស់លោកគ្រូនឹងមកចូលក្នុងវាំងហើយលើកគ្រូនឹងទៅជាឋានៈជាប្របីដាឯងពីព្រោះប្របីដានឹងសោយទីបង្គត់ទៅហើយខ្លាយជារាជគ្រូនៅក្នុងវាំងនឹងអញ្ចឹងបានលោកអាចារ្យនឹងលើកជាគាថាឡើងហ្នឹងហើយថាខ្ញុំកណ្ដាលលើកចំណុចខ្លះមកទេថាអរិយជនណាហាមឃាត់នៅបុគ្គលមិនប្រសើរការធ្វើនៅអំពើអាក្រក់ដោយអញ្ញាបាទនេះដូចថាអរិយជនហ្នឹងជនដ៏ប្រសើរដូចជាគ្រូអញ្ចឹងហាមឃាត់នៅកូនសិស្សដែលធ្វើខុសដោយអញ្ញាដោយដូចថារំពាត់អីអញ្ចឹងណាការហាមឃាត់របស់អរិយជននោះរាប់ជាពាក្យព្រានបដៅលោកគ្រូនឹងប្រាប់ថាការហាមឃាត់ហ្នឹងប្រើអញ្ញាអីហ្នឹងជាការព្រានបដៅឯងការហាមឃាត់អរិយជននោះមិនមែនជាពៀវរៈឡើយមិនមែនជាបំណងក្នុងការបំផ្លាញឲ្យអ្នកហ្នឹងអន្តរាយនាំឲ្យមានពៀវរៈទេបណ្ឌិតទាំងឡាយរមែងដឹងហេតុនោះដូចនេះឯងថាអ្នកចេះអ្នកដឹងគេដឹងថាគ្រូបដៅសិស្សម៉ែបដៅកូនពេលខ្លះប្រើអញ្ញាហ្នឹងមិនមែនជាការចងពៀវរៈទេគឺជាការព្រៀនបដៅទេអាហ្នឹងខ្ញុំកណាត់អាត្មាភាព
លើកមកប៉ុណ្ណឹងទៅចុះប៉ុណ្ណឹងនិយាយនេះបើក្នុងសម័យដើមគ្រូកាចប៉ុន្តែសម័យឥឡូវនេះវាយប៉ះពាល់កូនគេអីមិនទេអាចនឹងមានរឿងមានរាវអីដល់ខ្លួនឯងទៀតផងក៏មានដែរអញ្ចឹងយើងត្រូវប្រយ័ត្នប្រយែងណាស់បើមានការប្រើអញ្ញាដាក់ទណ្ឌកម្មអីក៏ត្រូវសំរុំតាមទោសទណ្ឌហើយនឹងក៏មិនអាចនឹងក្នុងច្បាប់បច្ចុប្បន្នហ្នឹងក៏គេមិនប្រើពើហង្សាដែរប៉ុន្តែក្នុងរឿងបជាដកនេះគ្រូហ្នឹងតាំងតែងចំពោះសិស្សហ្នឹងដោយសារគិតថាសិស្សហ្នឹងបើមិនតាំងតែងអញ្ចឹងថ្ងៃក្រោយមិនបានឡើងសោយរាជ្យទេតូចចិត្តឪពុកម្ដាយតូចចិត្តព្រោះកូនមិនដឹងគុណអ្នកជួយគេតូចចិត្តព្រោះជួយគេហើយគេបកក្បាលមកខំវិញអ្នកខ្លះតូចចិត្តនឹងវាសនារបស់ខ្លួនមិនបានល្អដូចគេចំណែកអ្នកខ្លះទៀតតូចចិត្តព្រោះជួបប្តីប្រពន្ធមិនសមប្រកបជាដើមតូចចិត្តកើតឡើងដោយសារអ្វីដែលអ្នកទទួលបានមិនសមនឹងការប្រាថ្នាចង់បានអ្វីអ្វីមិនចេះតែបានតាមចិត្តអ្នកប្រាថ្នាទេនេះជាច្បាប់ធម្មជាតិអ្វីអ្វីសុទ្ធតែមានហេតុផលរបស់វាអ្នកមិនអាចបង្ខំរឿងតម្រូវតាមចិត្តអ្នកបានគ្រប់ពេលឡើយអ្នកត្រូវរៀនទទួលស្គាល់ការពិតហើយប្រឹងដោះស្រាយបញ្ហាទាំងនោះទៅអំពើល្អដែលអ្នកបានធ្វើហើយមិនបានបាត់បង់ទៅណាទេគ្រាន់តែវាមិនទាន់មានពេលឲ្យផលប៉ុណ្ណោះហើយរឿងមិនល្អពេលនេះជាផលបាបដែលអ្នកបានសាងពីមុនមកបុណ្យនិងបាបឲ្យផលដាច់ដោយឡែកពីគ្នាបើអ្នកមិនចង់ខកចិត្តខ្លាំងសូមកុំសង្ឃឹមខ្លាំងពេកសូមកុំដាក់ចិត្ត 100% អីត្រូវដឹងថាអ្វីដែលអ្នកពងប្រាថ្នាមិនប្រកាសថាបានដូចអ្នកគិតទាំងស្រុងឡើយរៀនប្រាប់ខ្លួនឯងឲ្យហើយពេលវាកើតឡើងអ្នកអាចមានសមត្ថភាពទទួលយកវាបាន។